ជម្រាបសួរថ្ងៃនេះខ្ញុំធ្វើ live អំពីលើឈាមខ្ពស់ដែលវាបារាំងគេហៅថា hypertension maligne អង់គ្លេស maligne hypertension គឺគ្រោះថ្នាក់បងប្អូនអ្នកជំងឺចូលមកព្រឹកមិញនេះឈាមគាត់ដល់20លើ11ដូច្នេះគាត់លើខ្ពស់ហើយនេះបណ្ដាគាត់ឈាមខ្ញុំមក3ដងនៅតែខ្ពស់20លើ11អញ្ចឹងវាខ្ពស់ហើយអញ្ចឹងហើយបងប្អូនដែលលើឈាមខ្ញុំសូមផ្ដាំចាប់ពី50 45ឬក៏ពុកម្ដាយយើងត្រឹមតិចប្រដាំព្រោះវាខ្លួនឯងគាត់តារសាមើលថ្មវាខ្លាចអស់ថ្មទៅវាអរព្រលឹមឡើងវត្តបើសិនជាខាងលើលើ140ខាងក្រោមលើ9ត្រូវតែព្យាបាលអញ្ជើញមកខ្ញុំនឹងជូនថ្នាំឲ្យបងប្អូនលេបធ្វើម៉េចឲ្យនៅ12លើ7ទៅតាមក្បួនពេទ្យគួរយកអាណាមសមអាណាក្រៅពីហ្នឹងបងប្អូនត្រូវធ្វើ lifestyle បានន័យថាការរស់នៅយើងមិនសូវ stress មិនខឹងហាត់ប្រាណដើរដើរតិចៗលើជៀមក៏គេឲ្យហាត់ដែរបងប្អូនដើរលេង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 កន្លះម៉ោងមួយម៉ោងអីទៅបើសិនជាយើងមានពេលទំនេរពាក់អាវកីឡាបើជើងកីឡាពាក់មួកអីទៅយើងដើរតិចបើព្រលឹមឬក៏ល្ងាចទី2អាហារកុំញ៉ាំប្រៃញ៉ាំបន្លែឲ្យច្រើនបន្លែឲ្យច្រើនចឹងទៅបងប្អូននឹងជៀសវាងនៃការដាច់ឬក៏ស្ទះតសាយខួរក្បាលទៅតសាយបេះដូងហើយធ្វើម៉េចក៏បើកភ្លេចថ្នាំលឹមឡើដាក់មានទឹកមានថ្នាំដាក់លើក្បាលតម្លេរៀបតែណាយើងញ៉ាំព្រោះថ្នាំលើឈាមជាញ៉ាំទៅខំរក្សាលេខថ្នាំហាត់ប្រាណដាល់ញ៉ាំល្អគេងឲ្យបានលក់ហើយកុំឲ្យ stress បងប្អូនជៀសវាងការគ្រោះថ្នាក់គឺការស្លាប់ដោយមុនអាយុដូចជា stroke ការស្ទះសរសៃឈាមខួរក្បាលឬចិញ្ចឹមខួរក្បាលគាំងបេះដូងដែរបងប្អូនឬហើយបងប្អូនមានទឹកនោមផ្អែមត្រូវព្យាបាលបងប្អូនជក់បារីត្រូវឈប់ជក់បារីបងប្អូនធាត់ត្រូវសម្បកគីឡូពីព្រោះមានតែយើងទេខំធ្វើបងប្អូនបានជៀសវាងគ្រោះថ្នាក់បានមានតែយើងទេដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹងពួកលើឈាមការឡើងដោយសារកត្តាច្រើនបងប្អូនយើងត្រូវតែវាស់ទិញប្រដាប់ទីមួយមិនថ្លៃទេបងប្អូនហើយបើវាស់តាមក្បួនពេទ្យវាមានអាសង្ឃឹមហើយតែច្បាស់គឺច្បាស់ហើយប្រកបជាថាយើងដាក់ដៃឲ្យស្មើជាមួយបេះដូងអានអង្គុយអាចសម្រាប់បងប្អូនទាំងមួយបាទបងប្អូនសង្ស័យថាមានលើឈាមឈាមយើងល្អបំផុតគឺខាងលើឲ្យទាបជាង140ឬក៏14ខាងក្រោមឲ្យទាបជាង90ឬ9បានន័យថាយើង12លើ7អីល្អបងប្អូន12លើ7ហើយវាទៅតាមអាយុដែរ
ក៏ពលពោះកាលណាយើងចាស់តសាយយើងរឹងកាលណាចាស់តសាយយើងរឹងហើយឈាមយើងនឹងគឺបេះដូងនេះជាអ្នកច្បាប់ណាបេះដូងកាន់ឆ្វេងបេះដូងកាន់ឆ្វេងច្បាប់ច្បាប់ទៅវាមិនចេញមកអាហ្នឹងបាទវារត់បណ្ដោតដៃយើងនេះយើងវោះនេះយើងវោះនៅកន្លែងនេះខ្លះគេវោះកដៃខ្លះគេវោះនៅម្រាមដៃប៉ិនល្អបំផុតវោះនៅកន្លែងវោះបើសិនជាព្រើប្រដាប់នេះក៏រវោះ3ដងព្រោះវោះទៅវាអត់ទេវៈរើអាយុល្អវោះផឹកពលឹមយើងក៏ត្រូវញ៉ាំដែរអញ្ចឹងឈាមយើងកាលណាវាច្បាច់ទៅវាឡើងកាលណាឡើងឈាមដូចខ្ញុំជម្រាបមិនអញ្ចឹងវាលើសខាងលើលើ14ខាងក្រោមលើ9ឬក៏លើសខាងលើលើសខាងក្រោមក៏គេនៅតែហៅតែលើសឈាមណាបងប្អូនត្រូវតែជៀសបាទហេតុអីបងប្អូនមិនជៀសបានទេខូចផ្នែកខូចបាត់ផ្នែកខូចជំងឺងោមរីកបែកដងដល់ឆ្នាំអីទៅបងប្អូននៅគ្រោះថ្នាក់នៅស្លាប់ដោយខូចតសៃបេះដូងដែលចំណាំតាខ្មែរយើងថាបេះដូងដាក់វិសរទៅខូចតសៃនេះគេហៅកូរ៉ូណាតសៃនេះអញ្ចឹងបងប្អូនកណ្ដាលលើឈាមត្រូវតែព្យាបាលហើយបើលើឈាមយូរហើយខ្ញុំនឹងវាស់ខ្ញុំនឹងធ្វើអេកូបេះដូងដោយសារមានរូបមន្តមួយរូបមន្តនេះបញ្ជាក់ថានៅពេលដែលយើងមិនព្យាបាលយូរទៅនឹងរីកបេះដូងខាងឆ្វេងនឹងខូចតម្រងលោមខូចបាតភ្នែកខូចតសៃឈាមអញ្ចឹងដែរទៅអញ្ចឹងហើយត្រូវតែជាបាលបងប្អូនអញ្ជើញមកខ្ញុំតាមតាមវត្តបើយើងជាងនេះនៅហើយទៅជួបខ្ញុំនឹងឲ្យទៅជួបពេទ្យភ្នែកគេមើលបាតភ្នែកតើយើងមានបញ្ហាបាតភ្នែកទេខ្លាចយើងខូចភ្នែកហើយខ្ញុំតាមតាមតម្រងនោមមើលជាតិទឹកនោមប្រៃមើលជាតិសាច់តាមតម្រងនោមហ្នឹងវាមានប៉ះពាល់ណែកាលណាលើឈាមយូរខ្ញុំត្រូវតែតាមតាមចិត្តដូចករណីដែលមកនេះព្រឹកមិញនេះគាត់បានហត់គាត់ឈាមទៅ19ឬក៏យើងហៅ109ខាងក្រោមនឹង110ដូច្នេះលើហើយលើខ្ពស់ដែលនៅក្នុងបច្ចេកទេសគេហៅ hypertension malign អង់គ្លេស malignant hypertension ត្រូវតែមើលត្រូវតែតាមដានខ្ញុំមកវត្តបែកដងទៅឃើញខាងឆ្វេងគាត់រីកហើយឲ្យធ្វើ echo ទៀតហើយខ្ញុំនឹងឲ្យធ្វើមើលបាតភ្នែកខ្ញុំក៏យកឈាមមើលជាតិប្រៃជាតិសាច់ណែគេហៅអ៊ីយ៉ូណូក្រាមហ្នឹងគេមើលយ៉ង់នៅក្នុងឈាមមើលមុខងាររបស់តម្រងនោមគេហៅយេរ៉េក្រេអាទីនមើលមុខងាររបស់បេះដូងហ្នឹងខ្ញុំមើលទៅឃើញរីកឃើញហត់ដូច្នេះខ្ញុំចាប់ជាតិបាទដំបូងឡើងខ្ញុំត្រូវទម្លាក់ឲ្យគាត់ធ្លាក់មកធម្មតាខ្លាចគាត់ធ្វើទុកព្រោះគាត់ចាប់មានវិលមុខឈឺក្បាលចាប់ក្អួតអញ្ចឹងខ្ញុំនឹងជូនថ្នាំគាត់ក៏ប៉ុន្តែដោយសារបន្ទាន់ខ្ញុំដាក់ថ្នាំម្យ៉ាងបញ្ចុះគាត់ឲ្យធ្លាក់ទីម្ដងទីម្ដងមកនៅ13 14រហូតដល់ធ្លាក់បាន12បានខ្ញុំឈប់ឆ្នាំហ្នឹងសំខាន់ណាស់
នៅសន្ទ្រោះបន្ទាន់ត្រូវតែមានកាននីកាត់ឌីពីននីកាត់ឌីពីនហើយម៉ាក់វាកៅលុកសិនបើនៅពេទ្យខ្ញុំដាក់តាមគេហៅសេរ៉ាអេលិចត្រិក3មីលីក្រាមក្នុង1គីឡូដើម្បីឲ្យចុះទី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 ហើយវិលមុខគាត់ភ័យព្រួយនឹងខ្ញុំប្រើថ្នាំគេហៅថាត្រគីលីសាំងឲ្យគាត់បាត់អារម្មណ៍បាត់ភ័យអីទៅគាត់ធ្លាក់ហើយចុះឈាមទីទីទីរហូតដល់គាត់នឹងគាត់នឹងនៅតែ217ខ្ញុំឈប់ឲ្យថ្នាំហើយព្រោះថ្នាំនេះវានៅក្នុងឈាមបានយូរនឹងខ្ញុំបន្តថ្នាំគ្រាប់បងប្អូនដែលលើឈាមត្រូវតែមកពិនិត្យដើម្បីធ្វើម៉េចឲ្យឈាមយើងធ្លាក់មកនៅ12លើ7ឬក៏យើងហាន120លើ70ដោយសារប្រដាប់និងជីកចោលយើងឲ្យបាន70-75ព្រោះប្រដាប់នេះអាចមើលដឹងខាងលើខាងក្រោមនិងជីកចោលណាបងប្អូនត្រូវតែមកហើយមកគ្រូពេទ្យគេដឹងថាអូចម្ពោះនេះគួរយកថ្នាំអីជាចំពោះនេះត្រូវប្រើថ្នាំអីពីព្រោះថ្នាំលេឈាមដែលខ្ញុំរៀននោះមានច្រើនក្រុមដូចចំពោះខ្លះខ្ញុំឲ្យគេហៅក្រុម beta blocker កាលពីដើមគេប្រើ tenofovir ណាក្រោយមកគេដូចទៅតាមការជាក់ស្ដែងព្រោះទេដងមានវាឲ្យជីចរយើងចុះជនការគេឲ្យគេហៅហ្វមរតាពីព្រោះលេឈាមថ្នាំវាធ្វើម៉េចឲ្យបាន24ទៅ36ម៉ោងលោករណៈជំងឺផ្លេចលេមអីក៏មកបុកករណីដែលបុកឈាមខ្លាំងអ្នកជំងឺខ្ញុំមកថ្ងៃនេះគឺគាត់មានបញ្ហាទី1គាត់ផ្លេចលេមថ្នាំទី2គាត់ឈឺពោះដល់ឈឺពោះខ្លាំងទៅឈឺពោះទៅវាដូចបុកឈាមឡើងអញ្ចឹងខ្ញុំព្យាបាលគាត់អត់មានអីទេព្រោះគាត់ធ្វើអេកូហើយខ្ញុំព្យាបាលជំងឺក្រពះពោះវៀនរបស់គាត់ក៏ប៉ុន្តែខ្ញុំបញ្ចុះឈាមហើយដល់គាត់នឹងហើយបានខ្ញុំអោថ្នាំគាត់លេបប្រចាំថ្ងៃចាំបាច់ណាស់ទៀងទាត់ប្រព្រឹត្តទៅតែលេបប្រព្រឹត្តទៅតែលេបណាក្រុមវាដែលខ្ញុំបានជម្រាបមិនចឹងក្រុមគេហៅ beta blocker មានច្រើនប៉ុន្តែខ្ញុំជ្រើសរើសក្រុមវាបងប្អូនវាពាក្យបច្ចេកទេសគេហៅ family វាគេហៅថ្នាំណាឲ្យគាត់លេបឲ្យគាត់ចុះមកនៅពីណាក្រុមទី2គេហៅEEC ណាអង់គ្លេសគេហៅ ACE inhibitor ដែលថ្នាំវាសម្បូរលក់នៅទីផ្សារគេហៅ Covaxin លេខ5មីលីក្រាមណាក្រុមវាហ្នឹងក៏សម្បូរថ្នាំគេហៅ Family វាខ្ញុំចូលចិត្តប្រើ Covaxin ល្អច្រើនណាស់ពួកក្រុមហ្នឹងឲ្យខកបងប្អូនណាប្រើថ្នាំលើឈាមហើយក្អកមកជួបខ្ញុំខ្ញុំនឹងបដូរទៅតាមការជាក់ស្ដែងក្រុមទី3គេហៅក្រុមបញ្ចុះទឹកនោមបញ្ចុះទឹកនោមគេមាន hydrochlorothiazide លេខ11-25ឬក៏គេយកទៅបញ្ចូលជាមួយថ្នាំលើឈាមបាទទៀតឬក៏លេខ25និងមួយទៀតអង្ដាបាមីនៅសពាកបច្ចេកទេសគាត់តែខ្ញុំរាប់ទៅក្រោយបងប្អូនខ្លះធ្លាប់ប្រើថ្នាំលើឈាមដែលលក់នៅទីផ្សារ Natrelix SL
លេខ1 5 ដែលបើលឺឈាមតិចតួចអីខ្ញុំចាត់ឲ្យអាហ្នឹងដល់ក្រុមមួយទៀតគេហៅអារ៉ាឌឺដែលមានលោកសាតង់ខ្ញុំលែងសូវប្រើហើយបងប្អូនណានៅប្រើលោកលោកសាតង់ហ្នឹងគេច្រើនឈប់ប្រើហើយគេប្រើតេលមីសាតង់ដែលលក់នៅទីផ្សារកុងកកុងកដែលគេផ្សំជាមួយជនកាលកុងកផ្លីសលីនឹងអង្ដាប៉ាមីកូវាក់ស៊ីលក៏មានកូវាក់ស៊ីលផ្លីសលីជាមួយអង្ដាដូច្នេះឆ្នាំលើឈាមមានច្រើនណាស់បងប្អូនគាត់ក្រុមវាមានច្រើនមកក្រុមមកក្រុមមានពូវាថា family វាទៀតហើយឆ្នាំខ្លះគេយកអានេះបូកអានោះយកអានេះបូកអានោះឆ្នាំមួយទៀតក្រុមមួយទៀតវាពង្រីកតសៃដែលបងប្អូនភាកច្រើនគេឲ្យហ្នឹងក្រៅអំឡូឌីពីលេខ5មីលីក្រាមហើយដែលនៅទីផ្សារបងអង់គ្លេសឈ្មោះ Novavax លេខ5របស់ Pfizer បងប្អូនលេងទៅហើយបងមិនចុះទេយើងត្រូវតែបដូរអញ្ចឹងកាលណីអ្នកជំងឺខ្ញុំថ្ងៃនេះខ្ញុំព្យាបាលទម្លាក់ឈាមគាត់ឲ្យបាននៅ12លើ8អាយទេអាយគាត់អត់ទាន់មានបញ្ហាអីច្រើនទេអញ្ចឹងក្រោយពីសម្រាប់ហើយខ្ញុំឲ្យគាត់ទៅផ្ទះនិងខ្ញុំឲ្យពិសារឆ្នាំបន្តឆ្នាំដែលខ្ញុំជូនគាត់បន្តហ្នឹងគឺឈ្មោះតេលមីសាតង់បូកអង្ដាប៉ាមីសដែលលក់នៅទីផ្សារកុងកោភ្លិចកុងកោភ្លិចអញ្ចឹងខ្ញុំតាមដានមើលបាក់ផ្នែកមើលតង្វងនោមមើលបេះដូងគាត់ចឹងហើយបងប្អូនដែលលើឈាមខ្ញុំសូមផ្ដាំចាប់ពី50 45ឬក៏ពុកម្ដាយយើងត្រឹមតិចផ្ដាំមួយព្រោះវាខ្លួនឯងគាត់តារាសាមើលថ្មវាខ្លាចអស់ថ្មទៅវាអរព្រលឹមឡើងវត្តបើសិនជាខាងលើលើ140ខាងក្រោមលើ9ត្រូវតែជាបានហើយអញ្ជើញមកខ្ញុំនឹងជូនឆ្នាំឲ្យបងប្អូនលេបធ្វើម៉េចឲ្យនៅ12លើ7ទៅតាមក្បួនពេទ្យគួរយកអាណាមសមអាណាក្រៅពីហ្នឹងបងប្អូនត្រូវធ្វើ lifestyle បានន័យថាការរស់នៅយើងមិនសូវ stress មិនខឹងហាត់ប្រាណដើរដើរតិចតិចលើឈាមក៏គេឲ្យហាត់ដែរបងប្អូនដើរលេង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 កន្លះម៉ោងមួយម៉ោងអីទៅបើសិនជាយើងមានពេលចំណេញពាក់អាវកីឡាបើជើងកីឡាពាក់មួកអីទៅយើងដើរត្រជាក់ត្រជាក់ប្រឡឹមឬក៏លឹងទី2អាហារកុំញ៉ាំប្រៃញ៉ាំបន្លែឲ្យច្រើនបន្លែឲ្យច្រើនចឹងទៅបងប្អូននឹងជៀសវាងនៃការដាច់ឬក៏ស្ទះសរសៃខួរក្បាលទៅសរសៃបេះដូងហើយធ្វើម៉េចក៏បើកភ្លេចឆ្នាំលឹមឡើដាក់មានទឹកមានឆ្នាំដាក់នៅក្បាលតលែងរៀបតែណាយើងញ៉ាំព្រោះឆ្នាំលើឈាមពីញ៉ាំទៅខំរក្សាលេខឆ្នាំហាត់ប្រាដើរញ៉ាំល្អគេងឲ្យបានលក់ហើយកុំឲ្យ stress បងប្អូនជៀសវាងការគ្រោះថ្នាក់គឺការស្លាប់ដោយមុនអាយុដូចជាstroke ការស្ទះខ្សែឈាមគូក្បាលឬចិញ្ចឈាមគូក្បាលទាំងបេះដូងដែលបងប្អូនឮហើយបើបងប្អូនមានទឹកនោមផ្អែមត្រូវព្យាបាលបងប្អូនជក់បារីត្រូវឈប់ជក់បារីបងប្អូនធាត់ត្រូវសម្រក់គីឡូពីព្រោះមានតែយើងតែខំធ្វើបងប្អូន
บางจีเวียงกรวดถนัดบ้านมีแต่ยืนซื้อยังไงบางจีกาประดามเพียรบอกยังได้สาสกายนิกยังจูบแน่จุ่มมือเลือดชิมปุ๊บหายเพียมก่อนได้นอมกอดเพียมอบรมกอดดำใบจีเวียงกรวดถนัดโดยเพียมบางจีจังการลายบักยมปีการลาชิมปุ๊บนั้นมีแต่ปัญญาเตะสมเดียบก่อน